ធ្វើយ៉ាងណាទៅបាច់ដេកលក់បានស្រួលទៅការដេកការហាត់ប្រាណនិងការញ៉ាំនេះគឺជាសកម្មភាពប្រចាំថ្ងៃចំនួន3ដែលអាចជះឥទ្ធិពលខ្លាំងបំផុតនៅលើសុខភាពរបស់យើងនៅក្នុងវីដេអូនេះខ្ញុំនឹងចែករំលែកពី tip ចំនួន5ដែលយើងអាចធ្វើបានភ្លាមដើម្បីជួយឲ្យយើងអាចមានដំណេកដែលមានគុណភាពល្អជាងមុនអាចមើលតាម timestamp ដូចរាល់ដងណាតែមុននឹងចូលដល់វីដេអូមានឃើញអីប្លែកចម្លែកថ្មីទេនិយាយថាប៉ុណ្្នឹងហើយបើមើលមិនឃើញទៀតទៅចម្លែកនេះគឺជាវ៉ែនតាថ្មីរបស់ខ្ញុំទៅតែកាត់ដែលទាំងវ៉ែនតាទាំងវីដេអូនេះគឺត្រូវបាន sponsor ដោយហាងវ៉ែនតា Paris Optic តិចទៀតខ្ញុំនឹងនិយាយបន្ថែមពីគាត់ក៏ដូចជាមាន promotion សម្រាប់អ្នកដែលកំពុងចង់ដូរវ៉ែនតាចង់ថែរក្សាផ្នែកបានល្អជាងមុនដែរអញ្ចឹងកុំភ្លេចមើលឲ្យចប់វីដេអូ1ហេតុអីបានជាយើងគួរតែដេកឲ្យបានគ្រប់ហើយមានគុណភាពល្អស្អីគេការដេកមានគុណភាពល្អមិនល្អទៀតចាមានអង់គ្លេសគេហៅថា sleep quality ណាយើងមកប្រែមកខ្មែរគឺគុណភាពនៃដំណេករបស់យើងចោះធ្លាប់មានតែពេលខ្លះយើងដេកគ្រប់ហើយពេលខ្លះ8 9ម៉ោងប៉ុន្តែក្រោកមកបែរជាមានអារម្មណ៍ថាលហិតលហៃឈឺខ្លួនអត់កម្លាំងចឹងទៅអាហ្នឹងអាចនឹងដោយសារយើងដេកគ្រប់ពិតមែនតែវាអត់មានគុណភាពល្អចាគ្រប់ព័ត៌មានដែលខ្ញុំចែកម្លែកក្នុងវីដេអូនេះណាគឺបានដកស្រង់ចេញពីសៀវភៅមួយដែលមានឈ្មោះថា The Sleep Solution និពន្ធដោយលោក W Chris Winter ហើយនឹងបទពិសោធន៍របស់ខ្ញុំក្នុងការប្រើប្រាស់ tip ទាំងអស់ហ្នឹងនិយាយទៅខ្ញុំមិនមែនជាអ្នកជំនាញខាងផ្នែកសុខភាពអីទេប៉ុន្តែនៅក្នុងសៀវភៅហ្នឹងក៏គេបាននិយាយបូកជាមួយនឹងការស្រាវជ្រាវរបស់ខ្ញុំបន្ថែមលើសៀវភៅផ្សេងក៏គេបាននិយាយច្រើនដែរថាការដែលយើងដេកមិនគ្រប់គ្រាន់ហើយនឹងអត់មានគុណភាពល្អណាវាអាចនាំឲ្យមានផលលំបាកច្រើនខ្លាំងដែរអញ្ចឹងទី1ហ្នឹងគឺវាអាចប៉ះពាល់នាំឲ្យយើងមានការប្រឈមមុខខ្ពស់ជាងមុនណាទៅកាន់ជំងឺខ្លះដូចជាជំងឺតាក់ទងនឹងបេះដូងជំងឺទឹកនោមផ្អែមឈឺកាពះហើយនឹងពេលខ្លះអាចនឹងធ្វើឲ្យយើងឈឺក្បាលមកជាហៀងក្បាល migraine អញ្ចឹងណាចាហើយវាក៏ប៉ះពាល់ដល់សុខភាពផ្លូវចិត្តយើងផងដែរដែលគេរកឃើញថាការដែលយើងដេកអត់គ្រប់ឬក៏ដេកអត់សូវមានគុណភាពល្អណាវាអាចធ្វើឲ្យមានភាគរយខ្ពស់ណាក្នុងការដែលយើងអាចនឹងមានជំងឺ depression ជំងឺអាហ្នឹងបាក់ទឹកចិត្តណាហើយនឹងជំងឺ anxiety គឺការដែលយើងថប់បារម្ភហើយក៏ដូចជានិយាយទៅធ្វើឲ្យចិត្តយើងមួម៉ៅអត់ទៅសុបាយចិត្តអញ្ចឹងណាជាទូទៅអញ្ចឹងទៅចាហើយគេរកឃើញថាវាអាចនឹងប៉ះពាល់ដល់ការចងចាំនិងការផ្ចង់អារម្មណ៍របស់យើងផងដែរដូចថាយើងដេកហត់ទៅតិចហើយហត់ទៅអត់សូវបានដេកយូរទៅវាអាចធ្វើឲ្យការចងចាំរបស់យើងឆាប់ភ្លេចឆាប់អីចឹងណាចាអញ្ចឹងស្ដាប់មើលទៅដូចជាធ្ងន់ធ្ងរខ្លាំងមែនតើតែការពិតគឺវាធ្ងន់ធ្ងរអញ្ចឹងមែនការដេកវាគឺជារឿងមួយដ៏សំខាន់មែនតើសម្រាប់សុខភាពផ្លូវកាយនិងផ្លូវចិត្តរបស់យើង2តើយើងដេកប្រមាណម៉ោងទៅគ្រប់ចាតែតាមពិតអាហ្នឹងវាអត់មានរូបមន្តច្បាស់ហ្មងទេដោយសារមនុស្សយើងម្នាក់ខុសគ្នាតែភាគច្រើនគឺហត់តែយើងអាយុហត់តែក្មេងយើងត្រូវការដេកហត់តែច្រើននៅពេលដែលយើងចូលដល់វ័យពេញវ័យហើយគឺគេណែនាំឲ្យយើងដេកចន្លោះពី7ទៅ9ម៉ោងអញ្ចឹងណាប៉ុន្តែអ្នកខ្លះគឺអាចធំ6ម៉ោងអ្នកខ្លះអាចត្រូវការ9ម៉ោងលើសអញ្ចឹងទៅវាតាមខ្លួនប្រាណរបស់យើងដែរអញ្ចឹងដើម្បីឲ្យយើងអាចដឹងបានគឺយើងមានតែស្ដាប់ខ្លួនប្រាណយើងខ្លួនឯងហ្នឹងបើសិនបើយើងមួយថ្ងៃហ្នឹងឲ្យយើងមានកម្លាំងយើងគិតច្បាស់អញ្ចឹងណាយើងអត់មានហេវហត់អត់មានពេលដែលធ្លាក់អត់មានងួយដេកខ្លាំងទេអញ្ចឹងបានន័យថាយើងដេកគ្រប់គ្រាន់ហើយអញ្ចឹងឧទាហរណ៍ដូចខ្ញុំផ្ទាល់អញ្ចឹងទៅខ្ញុំដឹងថាដល់តែខ្ញុំដេកលើសពី7ម៉ោងឡើង7ទៅ8ម៉ោងគឺជាចន្លោះល្អមែនតើសម្រាប់ខ្ញុំគឺមានស្មារតីល្អមានការចងចាំល្អហើយមានអារម្មណ៍ល្អអញ្ចឹងពេញមួយថ្ងៃអញ្ចឹងណាអូខេតោះអញ្ចឹងចូលដល់ tip ទាំង5ដែលយើងអាចធ្វើបានដើម្បីឲ្យយើងមានដំណេកល្អជាងមុន tip ទី1គឺដាក់កាលវិភាគដេកឲ្យបានត្រឹមត្រូវចាអញ្ចឹងបើក្នុងចំណោម tip ទាំងអស់ហ្នឹងអ្នកធ្វើបានតែមួយគឺគួរតែធ្វើអានេះព្រោះអានេះគឺអាចនិយាយថាវាសំខាន់ជាងគេតែម្ដងការដែលមានការវិភាគដេកត្រឹមត្រូវហ្នឹងគឺបានន័យថាយើងចូលដេកនិងយើងក្រោកនៅម៉ោងដដែលម៉ោងតែមួយអញ្ចឹងអត់មាន snooze អត់មានថាអូយដេកតែ5នាទីទៀតទេអត់មានដេកមួយសលេតទៀតទេហើយក៏អត់មានថាអូថ្ងៃនេះខ្ញុំអត់ទៅរៀនឬក៏អត់ទៅធ្វើការចឹងខ្ញុំដេកឲ្យដល់ថ្ងៃដេកដល់ល្ងាចដេកដល់ម៉ោងបាយហ្មងអញ្ចឹងតាមកលៈទេសៈនៃជីវិតយើងផ្ទាល់យើងអាចរើទៅថាយើងគួរដេកហើយនឹងក្រោកនៅម៉ោងណាឲ្យវាគ្រប់គ្រាន់ត្រូវម៉ោងដែលយើងត្រូវដេកអញ្ចឹងឧទាហរណ៍ដូចខ្ញុំអញ្ចឹងខ្ញុំត្រូវការ7ទៅ8ម៉ោងអញ្ចឹងខ្ញុំភាគច្រើនដេកតែម៉ោង10ជាងទៅខ្ញុំចាប់ដើមដេកម៉ោង11អញ្ចឹង10ជាងទៅ11អញ្ចឹងទៅហើយក្រោកមកប្រហែលជា6ទៅ6កន្លះដោយសារខ្ញុំអត់ប្រើម៉ោងរោអញ្ចឹងវាអាចនៅចន្លោះហ្នឹងអញ្ចឹងណាចា tip ទី2គឺគ្រប់គ្រងពន្លឺនៅក្នុងជីវិតរបស់អ្នកចាពន្លឺតាមពិតវាគឺជាកត្តាមួយដ៏សំខាន់នៅក្នុងការដេករបស់យើងណាដោយសារនៅក្នុងខ្លួនប្រាណយើងវាមានអាចនឹងថាម៉ោងមួយនាឡិកាមួយដែលគេហៅអង់គ្លេសគេហៅថា circadian rhythm អញ្ចឹងអានាឡិកាហ្នឹងវាហាក់ដូចជាអ្នកគ្រប់គ្រងប្រាប់ខ្លួនប្រាណយើងថា
ពេលណាយើងគួរដេកពេលណាយើងគួរក្រោកហើយដូចនេះការយើងអាចmuaវាដើម្បីសេរីមកបានអញ្ចឹងដូចគ្នាផងដែរអា circadian rhythm នៅក្នុងខ្លួនយើងហ្នឹងគឺដើម្បីសេរីវាបានគឺគេប្រើប្រាស់ពន្លឺអញ្ចឹងដល់ពេលដែលខ្លួនប្រាណយើងត្រឡប់ឃើញថាឲ្យម៉ោងប៉ុណ្ណឹងឃើញពន្លឺច្រើនរហូតអញ្ចឹងយូរទៅវានឹងគិតថាម៉ោងប៉ុណ្ណឹងគឺពេលថ្ងៃអញ្ចឹងវាគួរតែភ្ញាក់ហើយបើថាត្រឡប់តែឃើញពន្លឺតិចនៅម៉ោងប៉ុណ្ណឹងយូរទៅវាគិតថាអូពេលហ្នឹងគឺពេលដែលយប់ហើយគឺគួរតែចាប់ផ្ដើមងុយដេកចូលដេកហើយចាអញ្ចឹងបានជាយើងគួរតែព្យាយាមពេលយើងក្រោកមកភ្លាមយើងទទួលបានពន្លឺឲ្យបានច្រើនណាជាពិសេសគឺត្រឹមម៉ោង5 6 7ហ្នឹងគឺល្អមែនតើហើយបន្ថែមពីលើហ្នឹងដែរមុនពេលយើងដេក 3 4 ម៉ោងយើងគួរតែបន្ថយពន្លឺដែលយើងចូលក្នុងភ្នែកយើងជាពិសេសគឺពន្លឺ blue light ពន្លឺពណ៌ខៀវដែលវាធ្វើឲ្យយើងគិតថាមេឃនៅភ្លឺហើយយើងគួរតែអត់ងុយដេកទេតែអានិច្ចាអីពន្លឺពណ៌ខៀវឬក៏ blue light ហ្នឹងគឺវាមាននៅក្នុងសឹងតែគ្រប់ screen ទាំងអស់ណាទាំងកុំព្យូទ័រទាំងទូរស័ព្ទទាំងទូរទស្សន៍របស់យើងអញ្ចឹងទៅចាអញ្ចឹងមានវិធីមួយដែលជួយកាត់បន្ថយអាពន្លឺពណ៌ខៀវហ្នឹងចូលក្នុងភ្នែកយើងបានណាគឺការដែលយើងពាក់វ៉ែនតាដែលមានមុខងារ blue light filtering ដូចដែលវ៉ែនតាដែលខ្ញុំទៅកាត់ពីខាង Paris Optic នេះអញ្ចឹងចាតែនេះមិនមែនជាមុខងារតែមួយដែលគាត់មានទេសម្រាប់អ្នកដែលគាត់ពាក់វ៉ែនតាយូរជាប្រចាំដូចខ្ញុំអញ្ចឹងណាគឺត្រូវម៉ាច់តែម្ដងពីព្រោះនៅហាង Paris Optic គឺគាត់មានដងវ៉ែនតានិងកញ្ចក់វ៉ែនតាដែលមានគុណភាពល្អដែលយើងមើលទៅថ្លាច្បាស់អត់រួយភ្នែកអត់ប្រឹងណាហើយយើងដឹងហើយតែយើងប្រឹងគឺយើងឡើងដឺក្រេហើយនេះដូចដងនេះអញ្ចឹងគឺស្រាលខ្លាំងមែនតើបងប្អូនទាំងអស់គ្នាយើងអាចពាក់បានជាប្រចាំវាអត់ឈឺតិចវាអត់ហឹបចាអ្នកដែលស្គាល់គាត់គឺដឹងហើយហាង Paris Optic គឺជាហាងដែលមានឈ្មោះល្បីមានផលិតផលដែលមានគុណភាពខ្ពស់ហើយមានបទពិសោធន៍30ឆ្នាំជាងមកហើយចាអញ្ចឹងដល់ចំណុចសំខាន់ហើយនោះគឺ promotion ចាអញ្ចឹងពីថ្ងៃទី1មិថុនាដល់ថ្ងៃទី30មិថុនាឆ្នាំ2023នេះអ្នកទាំងអស់គ្នាអាចទៅកាត់វ៉ែនតា Blue Light Filtering និងទទួលបាន15% discount ទៅលើកញ្ចក់វ៉ែនតារបៀបដែល Blue Light Filtering ហ្នឹងគឺវាកាត់មិនឲ្យភ្លើងពណ៌ខៀវចូលក្នុងភ្នែកយើងគ្រាន់តែទៅប្រាប់គេថាខ្ញុំមកពី page ជេងអានឬក៏ប្រាប់កូដគេទៅជេងអានទៅនឹងទទួលបាន promotion នេះហើយតែអញ្ចឹងប៉ុណ្្នឹងឯងអរគុណ Paris Optic សម្រាប់ sponsor វីដេអូមួយនេះតោះចូលដល់ tip បន្ទាប់tip ទី3គឺយើងរៀបបន្ទប់ធ្វើយ៉ាងណាគួរឲ្យចង់ដេកចាអញ្ចឹងវាមានវិធីច្រើនវិធីខ្លះដែលវាមានប្រសិទ្ធភាពសម្រាប់ខ្ញុំណាអញ្ចឹងទី1គឺយើងបែងចែករវាងកន្លែងរៀនហើយនិងកន្លែងដេកកន្លែងរៀនឬកន្លែងធ្វើការយើងរៀបជាកន្លែងមួយលើតុអញ្ចឹងទៅហើយកន្លែងដេកគឺយើងដឹងថាឲ្យយើងឡើងខែគឺយើងដេកហើយមួយទៀតហ្នឹងគឺធ្វើបន្ទប់ឲ្យត្រជាក់ឬក៏ឲ្យខ្លួនប្រាណយើងត្រជាក់ណាគេរកឃើញថាស្ថិរភាពដែលល្អបំផុតសម្រាប់ការដេកគឺត្រឹមប្រហែលជា8-10 ដឺក្រេ8-10 អង្សាសេណាយើងអាចបើកដង្ហាលបើកផ្អួចឬក៏បើកម៉ាស៊ីនត្រជាក់តាមកលៈទេសៈរបស់យើងអញ្ចឹងណាមួយទៀតគឺយើងធ្វើឲ្យបន្ទប់ងងឹតហើយស្ងាត់ដូចខ្ញុំអញ្ចឹងគឺខ្ញុំប្រើវាំងននដែលវាបាំងពន្លឺច្រើនហើយព្យាយាមអត់សូវមានទូរទស្សន៍មានអីដែលមានសលេងជែកចាយនៅកន្លែងដេកទេហើយបើសិនបើវាលឺសលេងពីក្រៅមកខ្ញុំអាចនឹងដាក់បាសដើម្បីស្ដាប់ជំនៀងស្ដាប់ទឹកស្ដាប់ភ្លៀងផ្គរអីអញ្ចឹងដើម្បីកុំឲ្យយើងលឺសលេងពីក្រៅមករំខានច្រើនអញ្ចឹងណា tip ទី4គឺហាត់ប្រាណជាប្រចាំចាអញ្ចឹងការហាត់ប្រាណគឺវាជួយឲ្យយើងហត់ហើយយើងឆាប់ដេកអាហ្នឹងគឺណាគេក៏ដឹងដែរដូច្នេះគួរតែយើងព្យាយាមហាត់ប្រាណជាប្រចាំណាជារៀងរាល់ថ្ងៃរត់ទៅល្អប៉ុន្តែកុំហាត់ប្រាណ2-3ម៉ោងមុនពេលយើងដេកពីព្រោះអាហ្នឹងបេះដូងយើងខ្លួនប្រាណយើងវាសកម្មពេកធ្វើឲ្យយើងបាក់ងុយដេកវិញ tip ទី5គឺយើងធ្វើយ៉ាងណាឲ្យចិត្តយើងហើយនឹងខ្លួនប្រាណយើងស្ងប់មុនពេលយើងដេកអញ្ចឹងនិយាយពីខ្លួនប្រាណយើងអត់គួរហាត់ប្រាណយើងអត់គួរញ៉ាំម្ហូបច្រើនពេកជាពិសេសពេលល្ងាចឲ្យកាពះយើងកិនវាសកម្មពេកអញ្ចឹងណាយើងញ៉ាំរៀងតិចទៅបន្ថយការផឹកកាហ្វេឬក៏ការផឹកតែតាំងពីពេលថ្ងៃត្រង់ទៅគួរតែឈប់ផឹកទៅហើយនឹងបើអាចគឺកុំផឹកស្រាច្រើនពេកទាំងអស់ហ្នឹងគឺវាអាចជួយឲ្យយើងចូលដេកបានលឿនចាដូចគ្នានឹងផ្លូវកាយរបស់យើងដែរផ្លូវចិត្តរបស់យើងក៏គួរតែស្ងប់ដែរអញ្ចឹងពេលខ្លះយើងអាចនឹងមើលរឿងឬក៏មើលឃើញ news feed រឿងដែលធ្វើឲ្យយើងរន្ធត់រញ្ជួយចិត្តអញ្ចឹងធ្វើឲ្យយើងភ្ញាក់លែងងុយដេកហ្មងអញ្ចឹងយកល្អមុនពេលយើងដេក 2-3 ម៉ោងហ្នឹងយើងព្យាយាមកុំមើល news feed ច្រើនពេកយើងព្យាយាមកុំមើលរឿងណាដែលយើងដឹងថាវាអាចមានឈុតឆាកដែលធ្វើឲ្យយើងរំជួលចិត្តណាបើមិនជាខ្ញុំផ្ទាល់ហ្មងគឺខ្ញុំចូលចិត្តអានសភៅយកហ្មងអានសភៅងុយដេកពេលណាគឺដេកពេលហ្នឹងចាវីដេអូយើងបានចប់ត្រឹមនេះហើយអរគុណមែនតើដែលបានមើលទាំងអស់គ្នាចុះអ្នកទាំងអស់គ្នាវិញរាល់ថ្ងៃនេះដេកបានប្រហែលម៉ោងហើយយើងមាន tip អីគេបន្ថែមទេដើម្បីឲ្យយើងដេកលក់បានស្រួលជាងមុនហើយកុំភ្លេច comment ខាងក្រោមនេះ share ហើយនឹង like react លើវីដេអូនេះដើម្បីឲ្យវា reach មនុស្សហត់ទៅច្រើនហត់ទៅល្អអរគុណច្រើន
ចាអញ្ចឹងសម្រាប់អ្នកមកថ្មីខ្ញុំឈ្មោះសុកជេងនេះគឺជា page ជេងអាននៅទីនេះយើងនិយាយពីការអភិវឌ្ឍខ្លួននិងការអានសៀវភៅបើសិនបើអ្នកទាំងអស់គ្នាចាប់អារម្មណ៍លើប្រធានបទទាំងពីរនេះគឺអាច like follow subscribe មក channel ឬក៏ page នេះបានអូហើយសម្រាប់អ្នកដែលចង់ប្រើប្រាស់វីដេអូនេះដើម្បីទៅអូកាឡាក្រាស់គឺអាចធ្វើបានផ្ញើទៅគេទៅខ្ញុំអនុញ្ញាតហើយយើងធ្វើនិយាយអូតាមពិតមាន tip ទី6មួយទៀតបើសិនជាមីបានដេកអោបយូរដឹងមីដេកលក់ស្រួលមកបាយបាយ